자, 우리 웨스터민스터 우리 세 번째 시간입니다. Đươngចាប់ផ្ដើមមេរៀនសំណួរចម្លើយទី3របស់យើងគឺមេរៀនទី6ថ្ងៃហ្នឹង 이 소율의 문답 세 번째 시간은 성경에 대해서 오늘 배워보도록 하겠습니다. មេរៀនទី3របស់យើងគឺនិយាយអំពីព្រះគម្ពីរថាព្រះគម្ពីរបរិសុទ្ធ 우리가 그동안 지난 두 주 동안 인간의 주된 목적에 대해서 배웠었죠. អញ្ចឹងយើងពីសប្តាហ៍កន្លងមកយើងបានរៀនអំពីគោលបំណងចម្បងរបស់មនុស្សរួចហើយ 네, 우리 하나님을 위한 인간의 가장 주된 목적은 하나님을 영화롭게 하는 것과 또 영원토록 하나님을 즐거워하는 것이다. 즉 하나님을 사랑하는 것이다. 라고 말씀을 드렸습니다. គឺដូចយើងបានរៀនអញ្ចឹងគឺយើងបានបង្រៀនថាគោលបំណងចម្បងរបស់មនុស្សយើងគឺថាថ្វាយសេរីរុងរឿងដល់ព្រះជាម្ចាស់និងមានអំណរជាមួយព្រះអង្គគឺស្រឡាញ់ព្រះអង្គ 하나님을 영화롭게 한다라는 말뜻은 무슨 일을 하든지 하나님을 주인으로 섬기고 하나님을 드러내고 하나님을 자랑하는 그런 삶을 사는 것입니다. ជាងជីវិតដែលយើងរស់នៅដោយថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គនឹងមានថាពេលដែលយើងធ្វើអីក៏ដោយគឺយើងទទួលស្គាល់ថាព្រះអង្គគឺជាម្ចាស់គឺយើងធ្វើដើម្បីបម្រើព្រះអង្គដើម្បីបង្ហាញឲ្យគេឃើញព្រះអង្គគឺយើងអួតអំពីព្រះអង្គ 또 하나님을 즐거워한다라는 뜻은 다른 신이나 다른 존재를 좋아하지 않고 오직 하나님만을 따르는 하나님만을 사랑하는 그런 삶을 사는 것입니다. ហើយការដែលយើងមានអំណរជាមួយព្រះអង្គព្រះជាម្ចាស់នឹងគឺមានន័យថាយើងស្រឡាញ់ព្រះជាម្ចាស់យើងមិនជឿព្រះផ្សេងមិនទទួលយកព្រះផ្សេងនោះឡើយ 그렇다면 우리는 이제 어떻게 해야 하나님을 영화롭게 할 수 있을지, 또 하나님을 즐거워할 수 있을지, 그 구체적인 방법을 알아야 되겠죠. អញ្ចឹងយើងដឹងហើយថាគោលបំណងរបស់មនុស្សយើងគឺត្រូវតែថ្វាយសេរីរុងរឿងនិងមានអំណរជាមួយព្រះអង្គអញ្ចឹងតើយើងក៏ត្រូវដឹងបន្តទៀតថាតើយើងធ្វើម៉េចតើមធ្យោបាយណាដែលអាចឲ្យយើងថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គមធ្យោបាយណាដែលអាចឲ្យយើងមានអំណរជាមួយនឹងព្រះអង្គ 내 생각대로 또 내 마음대로 내 기준대로 하나님을 섬겨서는 안 됩니다. អញ្ចឹងយើងមិនអាចបម្រើព្រះអង្គដោយតាមតែការគិតរបស់ខ្លួនឯងតាមអារម្មណ៍របស់ខ្លួនឯងតាមស្តង់ដារដែលខ្លួនឯងកំណត់នោះឡើយ 즉 하나님께서 우리에게 주신 규칙대로 우리가 하나님을 섬겨야지 인간의 규칙대로 우리 하나님을 영화롭게 할 수는 없고 또 하나님을 즐거워할 수도 없습니다. អញ្ចឹងយើងត្រូវតែធ្វើវាដោយបញ្ញត្តិដែលព្រះអង្គប្រទានឲ្យបើមិនយើងធ្វើដោយតាមបញ្ញត្តិដែលមនុស្សយើងកំណត់តាមការគិតរបស់មនុស្សយើងមិនអាចធ្វើឲ្យព្រះអង្គទទួលយើងមិនអាចថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គហើយក៏មិនអាចរីករាយជាមួយនឹងព្រះអង្គដែរ 예를 들어서 여러분 축구가 있고 야구가 있는데요. 여러분 어떤 경기를 하든지 그 경기의 규칙을 제대로 알고 지켜야지 재미가 있는 것과 같습니다. យើងឧទាហរណ៍យើងមើលយើងមានលេងកីឡាបាល់ទាត់ហើយកីឡាបាល់យ៉ាគូហ្នឹងបើមិនជាយើងចង់លេងឲ្យសប្បាយយើងត្រូវតែគោរពច្បាប់របស់វាគោរពវិន័យផងវាឲ្យបានល្អទើបយើងអាចលេងបានសប្បាយ 여러분이 축구를 하는데 야구 규칙을 가지고서 제대로 경기할 수도 없고 또 즐길 수도 없죠. ចឹងបើមិនយើងលេងបាល់ទាត់ទេក៏ប៉ុន្តែយើងទៅគោរពច្បាប់ផិនយ៉ាគូខាង baseball វិញអញ្ចឹងវាអត់ជួយឲ្យយើងអាចលេងបានទេ 또 여러분이 누군가를 사랑한다면 여러분이 좋아하는 것이 아니라 상대방이 좋아하는 것을 선물해야 되겠죠. អញ្ចឹងឧទាហរណ៍មួយទៀតថាបើមិនយើងស្រឡាញ់នរណាម្នាក់យើងចង់ឲ្យកាដូគេយើងប្រកាសជាឲ្យយើងមិនឲ្យកាដូតាមតែចិត្តដែលយើងចង់យើងប្រកាសជាចង់ឲ្យកាដូនៅតាមតែចិត្តដែលគេចូលចិត្ត 네, A는 장미꽃을 좋아하는데 뭐 다른 꽃을 선물해주면 안 되잖아요. ឧទាហរណ៍ក្នុងសារយើងគាត់ចូលចិត្តផ្កាកាឡាទេតែយើងទៅយកឲ្យផ្កាផ្សេងអញ្ចឹងវាមិនត្រូវវាមិនកើតទេ 그래서 소율이 문답 두 번째 질문은 다음과 같습니다. អញ្ចឹងហើយសំណួរទី2នៃគោលសំណួរចម្លើយគោលលទ្ធិរបស់យើងគឺមានដូចខាងក្រោម 자, 우리가 어떻게 해야 하나님을 영화롭게 하며 또 즐거워할 것인가? 하나님께서 우리에게 그 방법을 알려주시기 위해서 어떤 규칙을 주셨는가?
នឹងថាយើងត្រូវថ្វាយសេរីរុងរឿងនិងយើងត្រូវរីករាយជាមួយព្រះអង្គតើព្រះជាម្ចាស់បានប្រទានបញ្ញត្តិអ្វីដើម្បីឲ្យយើងដឹងពីរបៀបថ្វាយសេរីរុងរឿងនិងមានអំណរជាមួយព្រះអង្គអស់កលជានិច្ច 네, 그에 대한 대답은 다음과 같습니다. ចម្លើយរបស់វាមានដូចខាងក្រោម 하나님의 말씀, 곧 구약 성경과 신약 성경에 담겨 있는 말씀이 어떻게 우리가 하나님을 영화롭게 하고 즐거워할 수 있을지 우리에게 지시하신 유일한 규칙이다. ចម្លើយនោះគឺថាគឺព្រះបន្ទូលរបស់ព្រះជាម្ចាស់ពលគឺព្រះបន្ទូលដែលមាននៅក្នុងព្រះគម្ពីរបរិសុទ្ធសញ្ញាចាស់និងសញ្ញាថ្មីជាបញ្ញត្តិតែមួយគត់បង្ហាញពីរបៀបថ្វាយសេរីរុងរឿងនិងមានអំណរជាមួយព្រះអង្គអស់កលជានិច្ច 네, 다시 한번 말씀드리면 우리가 하나님을 영화롭게 하고 또 즐거워할 수 있는 유일한 규칙은 하나님께서 우리에게 주신 말씀, 즉 성경이 유일한 규칙입니다. យើងនិយាយម្យ៉ាងទៀតម្ដងទៀតមកថាគឺដើម្បីមានតែបញ្ញត្តិមួយដែលអាចធ្វើឲ្យយើងថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គបានដែលអាចធ្វើឲ្យយើងរស់ក្នុងជីវិតដែលរីករាយជាមួយព្រះអង្គបានបញ្ញត្តិនោះគឺព្រះគម្ពីរបរិសុទ្ធនឹងឯង 네, 하나님의 말씀은 성경, 즉 구약 성경과 신약 성경이 있죠. យើងព្រះបន្ទូលរបស់ព្រះជាម្ចាស់នឹងគឺមានគឺព្រះបន្ទូលព្រះគម្ពីរបរិសុទ្ធនឹងឯងគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយវាបែងចែកជាគម្ពីរសញ្ញាចាស់និងគម្ពីរសញ្ញាថ្មី 일반적으로 다른 종교들은 사람이 세상의 근본 진리를 탐구하고 또 추구합니다. នេះជាទូទៅសម្រាប់សាសនាផ្សេងពួកគេមនុស្សគេជាអ្នកស្វែងរកសេចក្តីពិតដោយខ្លួនឯង 그러나 기독교는 우리 하나님께서 사람에게 알려주셨을 때 비로소 우리가 알 수 있다라고 말씀하고 있습니다. ក៏ប៉ុន្តែសម្រាប់គ្រីស្ទានសម្រាប់គ្រិស្តសាសនាវិញយើងនិយាយថាយើងទទួលស្គាល់ថាបើលុះត្រាតែព្រះជាម្ចាស់បង្ហាញបាក់សម្ដែងឲ្យយើងឃើញទើបយើងអាចដឹង 우리가 성경이 아니라 다른 것으로 아무리 열심히 하나님을 탐구하거나 또 연구한다고 해서 하나님을 제대로 알 수 없습니다. ចឹងបើសិនជាទោះបីជាយើងព្យាយាមធ្វើវិធីបែបណាស្វែងរកសិក្សាពីព្រះជាម្ចាស់ស្វែងរកពីព្រះជាម្ចាស់យ៉ាងណាក៏ដោយក៏យើងមិនអាចដឹងពីទ្រង់បានដែរ 하나님은 인간의 영역을 초월하시는 분이잖아요. 그래서 우리는 한계가 있기 때문에 우리 무한하신 하나님을 우리가 다 알 수가 없습니다. ដោយសារតែព្រះអង្គព្រះជាម្ចាស់ទ្រង់គឺជាអង្គដែលលើសលប់ពីការគិតរបស់មនុស្សយើងលើសលប់ពីមជ្ឈដ្ឋានរបស់មនុស្សយើងអញ្ចឹងហើយមនុស្សយើងមានកម្រិតខ្លាំងអញ្ចឹងយើងមិនអាចយល់ពីព្រះអង្គបាននោះឡើយ 그러므로 우리 사람은 하나님께서 성경을 통해서 우리에게 알려주신 만큼만 우리가 하나님에 대해서 알 수가 있습니다. អញ្ចឹងហើយសម្រាប់មនុស្សយើងអាចស្គាល់ព្រះជាម្ចាស់បានត្រឹមកម្រិតដែលព្រះអង្គបង្ហាញឲ្យយើងតែប៉ុណ្ណោះហើយព្រះអង្គបង្ហាញឲ្យយើងឃើញតាមរយៈព្រះគម្ពីរបរិសុទ្ធ 이것은 마치 유정이가 엄마에 대해서 다 알 수가 없잖아요. 엄마가 알려준 만큼만, 이야기해주는 만큼만 엄마를 알 수 있는 것처럼 어린아이가 부모의 모든 생각이나 모든 것들을 다 알 수 없는 것처럼 사람도 하나님에 대해서 모든 것들을 다 이해할 수 없는 것입니다. វាដូចគ្នាដូចយោចង់យើងយោចង់មិនអាចយល់ពីម៉ាក់របស់យោចង់មិនអាចយល់ពីការគិតរបស់ម៉ាក់គាត់ទាំងអស់បានទេឬតែម៉ាក់បញ្យល់គាត់ប្រាប់ប៉ុណ្ណាគាត់យល់បានតែប៉ុណ្្នឹងឯងអញ្ចឹងគាត់មិនអាចដឹងកូនក្មេងមិនអាចដឹងពីការគិតពីគំនិតពីអ្វីៗគ្រប់យ៉ាងរបស់ឪពុកម្ដាយបាននោះទេដូចគ្នាអញ្ចឹងសម្រាប់យើងជាមនុស្សក៏យើងមិនអាចយល់ពីព្រះអង្គទាំងអស់បានដែរយើងអាចយល់បានត្រឹមតែរបស់ដែលព្រះអង្គបង្ហាញឲ្យយើងឃើញប៉ុណ្ណោះ 하나님께서는 우리가 하나님을 알 수 있도록 우리에게 방법과 규칙들을 알려주셨는데 바로 성경을 통해서 알려주셨습니다. ចឹងព្រះជាម្ចាស់ព្រះអង្គបានផ្ដល់ជាមធ្យោបាយផ្ដល់ជាវិធីឬមួយក៏បញ្ញត្តិដើម្បីឲ្យយើងយល់ពីព្រះអង្គឲ្យយើងស្គាល់ពីព្រះអង្គហើយអបញ្ញត្តិនឹងឯងគឺជាព្រះគម្ពីរបរិសុទ្ធ 우리가 어떻게 하나님을 알 수 있을지, 어떻게 하면 하나님을 영화롭게 할 수 있을지, 어떻게 하면 영원토록 하나님을 즐거워할 수 있을지 하나님은 성경을 통해서 우리에게 알려주셨습니다. ចឹងតាមរយៈព្រះគម្ពីរនឹងឯងព្រះអង្គបានប្រាប់យើងពីរបៀបដែលថាធ្វើម៉េចដល់អាចសាកថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គបានធ្វើម៉េចអាចរីករាយជាមួយព្រះអង្គបានធ្វើម៉េចអាចស្រឡាញ់ព្រះអង្គបាន 그런데 어떤 사람들은 성경은 사람들이 쓴 거 아닌가요? 근데 어떻게 하나님의 말씀이라고 할 수 있나요? 라고 질문할 수 있고요. ប៉ុន្តែពេលហ្នឹងមានអ្នកសួរថាខាងសភៅព្រះគម្ពីរបរិសុទ្ធហ្នឹងត្រូវបានសរសេរឡើងដោយមនុស្សហើយមិនបានជាយើងនិយាយថាវាជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ 네, 또 어떤 사람은 세상에는 수많은 지혜가 있고 또 다른 규칙들도 많이 있는데
꼭 성경을 유일한 규칙으로 삼아야 합니다라고 말할 수도 있습니다. Thế còn miên nhận sinh cái ai xua tha ở nơi lơ lục ní miên miên bệnh nhà chỉ trao miên chồng mẹ đâm chỉ trao có đôi chỉ miên bệnh nhạt chỉ trao hay với ban chỉ dương cắt tha miên tại pre công ty bao số tế được chỉ bệnh nhạt bắt bọc cót. 그러면 과연 성경은 사람이 쓴 책이고 그리고 많은 종교들의 경전 중에 하나에 지나지 않을까요? Tao pre công ty nó pre công ty bao số bắt man bắt chỉ được bao đại cứ bắt chỉ sự phâu đại mình nuôi ba sẽ man rứ hay biết con tại chỉ sự phâu công ty thoa mà đa mà các bạn nó không chùm nào công ty chỉ trao này xa xa chỉ trao được đây xa xa từng rứ. 인생의 참된 목적을 알려주고 그리고 그 목적을 위한 규칙을 알려주는 다른 방법이나 다른 지혜 또 다른 경전이 또 있을까요? Cái tao miên cục hâu xây na tiệt tao miên cục pi na xây na tiệt đại bằng hai bạc mình nu ở đằng bị cô đa bất bạc này chỉ vật bạc phụ kế ở bằng hai bị được biệp đại phụ kế ai xung lại cô đào nâng bàn. 네, 사도 바울은 성경에 대해서 다음과 같이 말씀했습니다. Cứ lục cô quả man của dỗ được nét ông pi ra cục pi body sốt nhưng xong là cái an nuôi nó គ្រប់ទាំងបទគម្ពីរព្រះទ្រង់មានទ្រង់បានបញ្ចេញព្រះវិញ្ញាណបណ្ដាលឲ្យតែងហើយមានប្រយោជន៍សម្រាប់ការបង្រៀនការរំលឹកឲ្យដឹងខ្លួនការកែតម្រង់និងការបង្ហាត់ខាងឯសេចក្តីសុចរិតដើម្បីឲ្យអ្នកសំណប់របស់ព្រះបានគ្រប់លក្ខហើយមានចំណេះសម្រាប់ធ្វើការល្អគ្រប់ចំពោះ amen. 아멘. 예, 성경이 사람이 쓰긴 했지만 하나님의 감동에 의해서 쓰여진 하나님의 말씀이라고 분명히 말하고 있죠. Nhưng ở kho công ty này ban prap dương tha bắt dập hâu công ty bao để xuất bắt chia trâu ban mình chỉ đại xây đặt to này có bốn tay cứ giật xây tam ca bình tranh bị bạ ca bình đa chết bị prap mình bao để xuất. 지난번에 배웠지만 하나님을 믿지 않는 보통의 사람들은 인생의 목적을 자신의 행복, 건강이나 성공, 돈, 또 가정, 가족 그런 것들에 둡니다. Tự dương mang riêng cả lõ mau chứ nhưng tha ở cư tha ở mình tu tấu phụ cây chập tục ở hẹm cô tập tục hiệp chụp chơi lôi rồi một cái cua xa rồi bỏ sen thua chia cô mình mong chỉ vật bỏ phụ cây. 그리고 하나님을 믿지 않는 사람들은 양심이나 도덕, 그리고 학문 연구, 그리고 때로는 고행, 또 참선, 또 경험, 또 종교활동 그것들을 통해서 자신이 원하는 그런 행복을 인생의 또 목적을 위한 규칙으로 삼습니다. ហើយសម្រាប់អ្នកដែលគេអត់ជឿព្រះជាម្ចាស់ពួកគេចាត់ទុកការគោរពសិលធម៌ការសិក្សាពីវប្បធម៌សិល្បៈវប្បធម៌ដូចជាការធ្វើសកម្មការធ្វើអ្វីៗដែលលំបាកឬមួយក៏ធ្វើសេចក្តីល្អឬមួយក៏មានបទពិសោធន៍ផ្សេងឬមួយក៏សកម្មភាពនៅក្នុងសាសនាគេយកអាការទាំងអស់ហ្នឹងគឺជាច្បាប់គឺជាបញ្ញត្តិដែលអាចនាំឲ្យគេឲ្យជីវិតរបស់ពួកគេមានសុភមង្គល 하나님의 존재를 믿지 않는 사람은 자신이 노력하면 얼마든지 행복해질 수 있다. 자신의 목적을 이룰 수 있고 자기만의 또는 규칙이 있다라고 생각하죠. nhưng អ្នកដែលគាត់អត់ជឿថាមានព្រះជាម្ចាស់អញ្ចឹងពួកគេនឹងគិតថាឲ្យតែពួកគេខំប្រឹងប្រែងពួកគេនឹងអាចរស់នៅដោយមានសុភមង្គលហើយគេបានបង្កើតច្បាប់សម្រាប់ខ្លួនឯង 그러나 하나님의 말씀 전도서를 인생은 다 헛되다. 인간의 방법은 다 헛되다고 분명하게 말하고 있습니다. ប៉ុន្តែសម្រាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ដូចយើងមើលនៅក្នុងគម្ពីរសាស្ត្រាគឺបាននិយាយយ៉ាងច្បាស់ថាអ្វីវាគ្រប់យ៉ាងគឺអាសាការទាំងអស់មធ្យោបាយរបស់មនុស្សយើងអ្វីដែលមនុស្សយើងធ្វើសិតតែអត់ប្រយោជន៍ទាំងអស់ 오직 성경만이 인생의 진정한 목적이 무엇인지 또 사람이 살아가는 데 필요한 규칙이 무엇인지를 분명하게 말하고 있습니다. មានតែនៅក្នុងព្រះគម្ពីរបរិសុទ្ធប៉ុណ្ណោះមានតែព្រះគម្ពីរបរិសុទ្ធទេដែលបង្ហាញប្រាប់យើងថាគោលដៅពិតប្រាកដរបស់មនុស្សយើងគឺជាអ្វីហើយបង្ហាញប្រាប់យើងពីបញ្ញត្តិដែលយើងត្រូវការក្នុងការរស់នៅដើម្បីបំពេញគោលដៅនោះ 하나님을 믿는 우리는 성경만이 오직 진리이다, 답이다라고 말하니까 하나님을 믿지 않는 사람들은 기독교인은 너무 독선적인 거 아니냐, 편협한 거 아니냐 또라고 말을 합니다.
ចឹងយើងជាអ្នកជឿព្រះអង្គយើងសារយើងនិយាយថាមានតែព្រះគម្ពីរបរិសុទ្ធទេទើបជាសេចក្តីពិតដ៏ពិតប្រាកដមានថាមិនផ្លាស់ប្ដូរមិនប្រែប្រួលនោះឡើយមានតែព្រះគម្ពីរបរិសុទ្ធប៉ុណ្ណោះអញ្ចឹងអ្នកដែលអត់ជឿព្រះអង្គគេគិតថាអូយពួកយើងជាគ្រិស្តសាសនាហ្នឹងគឺពួកយើងចូលចិត្តហាក់ដូចជាទៅតែឯងឬមួយក៏លក្ខណៈថាបង្ខិតបង្ខំ 그러면 우리 그리스도인들은 성경만이 진리이고 또 성경이 인생의 목적과 또 모든 문제의 답을 말해주고 있으니까 우리들은 세상 학문을 배울 필요가 없는 것일까요? ក៏ប៉ុន្តែបើសិនជាយើងនិយាយថាសេចក្តីល្អសេចក្តីពិតទាំងអស់មាននៅក្នុងព្រះគម្ពីរហើយនៅក្នុងព្រះគម្ពីរមានសំណួរនិងចម្លើយតែតកតងនឹងជីវិតរបស់យើងអញ្ចឹងមានថាយើងអត់ចាំបាច់រៀនរបស់អីផ្សេងក្រៅពីគម្ពីរទេឬ 우리가 하나님에 대해서 또 정확하고 충분하게 알기 위해서는 오직 성경을 통해서만 우리가 알 수가 있습니다. គឺថាដើម្បីយល់ពីព្រះជាម្ចាស់ដើម្បីដឹងពីព្រះជាម្ចាស់គឺមានតែព្រះគម្ពីរឯងដែលអាចឲ្យយើងដឹងឲ្យយើងយល់ពីព្រះជាម្ចាស់ 즉 성경은 하나님에 대한 참된 지식을 알려주기 위해서 하나님께서 사람들에게 주신 특별하게 계시해 주신 책입니다. អញ្ចឹងបើយើងនិយាយមកមានថាព្រះគម្ពីរបរិសុទ្ធគឺជាសភៅមួយដែលព្រះជាម្ចាស់បានបើកសម្ដែងដែលឲ្យមនុស្សយើងដើម្បីឲ្យមនុស្សយើងដឹងឲ្យមនុស្សយើងស្គាល់ពីព្រះជាម្ចាស់ 또한 성경은 하나님을 영화롭게 하고 즐거워하기 위한 규칙을 분명하게 알려주신 책입니다. ហើយវាក៏ជាសភៅដែលបង្ហាញប្រាប់យើងពីរបៀបពីបញ្ញត្តិដែលធ្វើឲ្យយើងអាចថ្វាយសេរីរួមទៅកាន់ព្រះអង្គអាចសរសើររីករាយជាមួយនឹងព្រះអង្គបាន 그런데 우리가 뭐 도덕이나 양심, 또 이런 세상 학문, 또 예술, 자연 법칙, 또 자연 만물 등을 통해서도 이제 일반 계시라고 하는데요. 그것을 통해서도 우리가 하나님을 알 수는 있습니다. ក៏ប៉ុន្តែក្រៅពីព្រះគម្ពីរបរិសុទ្ធដូចជាតាមរយៈមនសិការរបស់យើងឬមួយក៏សិលធម៌ឬមួយក៏អក្សរសាស្ត្រអក្សរសិល្ប៍ផ្សេងទៀតឬមួយក៏ធម្មជាតិក៏យើងអាចស្គាល់ពីព្រះជាម្ចាស់បានដែរ 우리가 세상의 일반 법칙이나 과학을 통해서도 하나님의 세상을 창조하셨음을 우리가 깨달을 수는 있습니다. ហើយយើងក៏អាចដឹងដែរថាពិភពលោកហ្នឹងត្រូវបានព្រះជាម្ចាស់បង្កើតតាមរយៈវិទ្យាសាស្ត្រឬមួយក៏តាមរយៈទ្រឹស្ដីផ្សេងនៅលើលោកីយ៍នេះ 그러나 이런 자연이나 또 일반 학문을 통해서 하나님에 대해서 충분히 우리가 정확하게 알 수는 없습니다. ក៏ប៉ុន្តែតាមរយៈចំណេះដឹងតាមរយៈបញ្ញាដែលមាននៅលោកីយ៍ហ្នឹងឯងវាមិនអាចជួយឲ្យយើងយល់ពីព្រះជាម្ចាស់បានគ្រប់ជ្រុងជ្រោយនោះទេ 그래서 우리는 성경을 통해서만 하나님께서 특별히 계시해 주신 하나님을 우리가 알 수 있는 것입니다. អញ្ចឹងហើយបានជាមានតែព្រះគម្ពីរបរិសុទ្ធប៉ុណ្ណោះដែលអាចធ្វើឲ្យយើងយល់ពីព្រះអង្គយល់ពីព្រះជាម្ចាស់ 100% 그 인생의 최고의 목적, 또 하나님께서 사람에게 주신 인생의 그 주된 목적은 성경을 통해서만 분명하게 알 수 있고요. អញ្ចឹងយើងមនុស្សអាចដឹងពីគោលដៅពិតប្រាកដរបស់ខ្លួននៃជីវិតរបស់ខ្លួនអាចដឹងពីវិធីក្នុងការរស់នៅឲ្យត្រូវនឹងគោលដៅនេះបានគឺមានតែតាមរយៈព្រះគម្ពីរបរិសុទ្ធតែមួយគត់ 또 그 목적을 이루기 위한 방법, 삶의 규칙 등 그것을 성경을 통해서만 또한 알 수가 있습니다. ជាក្រឹតវិន័យបញ្ញាឬមួយក៏របៀបផ្សេងៗហ្នឹងសុទ្ធតែមាននៅក្នុងព្រះគម្ពីរទាំងអស់ 어떤 사람은 하나님을 믿지도 않고 교회에 다니지 않아도 훨씬 더 양심적이고 도덕적인 사람이 있을 수 있다라고 말할 수 있습니다. អញ្ចឹងមានអ្នកខ្លះគេនិយាយថាទោះបីអ្នកដែលអត់ជឿព្រះអង្គអ្នកអត់ទៅពហិក៏ប៉ុន្តែមើលទៅពួកគេហាក់ដូចជាមានមនសិការល្អហើយនឹងមានជាមនុស្សដែលគ្រប់សិលធម៌ជាងអ្នកដែលទៅព្រះវិហារទៅទៀត 이 말은 하나님을 믿지 않아도 착하게 살고 어려운 사람을 많이 도와주면 천국에 갈 수 있지 않겠냐 그런 질문이죠. ចឹងអ្នកដែលគាត់និយាយបែបហ្នឹងណាគាត់គិតថាបើសិនជាយើងមិនជឿព្រះអង្គក៏ដោយបើយើងរស់នៅដោយប្រព្រឹត្តអំពើល្អយើងរស់នៅដោយល្អទៅយើងក៏អាចទៅឋានសួគ៌បានដែរ 물론 세상적인 관점에서 보면 그런 사람이 그리스도인들보다 훨씬 더 나은 삶을 살 수 있다라고 말할 수는 있습니다. តែតាមពិតយើងនិយាយទៅបើសិនយើងមើលដោយផ្នែកខាងលោកីយើងអាចដឹងថាពួកគេពិតជារស់នៅបានប្រសើរជាងអ្នកដែលជឿព្រះអង្គមែន 그러나 아무리 착하게 살고 어려운 사람을 많이 도와줘도 우리 소율이 문답의 첫 번째 질문 그 기준으로 보면
하나님이 없는 삶을 살기 때문에 그는 헛된 삶을 사는 것입니다. ក៏ប៉ុន្តែមិនថានរណាទេបើសិនទោះបីជាគាត់រស់នៅធ្វើជាមនុស្សល្អយ៉ាងណាគាត់ប្រព្រឹត្តល្អយ៉ាងណាក៏ដោយក៏គាត់មិនអាចរស់នៅក្នុងជីវិតដែលប្រសើរដែលដូចក្នុងសំណួររបស់យើងដែលសំណួរទី1របស់យើងអញ្ចឹងការដែលគាត់ធ្វើបែបនោះដោយគ្មានព្រះជាម្ចាស់គឺអ្វីគ្រប់យ៉ាងសុទ្ធតែអត់ប្រយោជន៍ទាំងអស់ 네, 소요리 문답의 첫 번째 질문은 인간의 가장 중요한 목적은 무엇인가? 그것은 하나님을 영화롭게 하고 영원토록 하나님을 즐거워하는 것이다 라고 했잖아요. ដូចសំណួរទី1បានរៀនហើយអញ្ចឹងថាតើគោលបំណងចម្បងរបស់មនុស្សយើងគឺជាអ្វីហើយចម្លើយរបស់វាគឺថាគឺយើងគឺជាការថ្វាយសេរីរុងរឿងទៅកាន់ព្រះជាម្ចាស់ហើយរីករាយជាមួយនឹងព្រះអង្គអស់កលជានិច្ច 그러나 아무리 착하게 살고 어려운 사람을 도와줘도 하나님을 믿지도 않고 하나님을 영화롭게 하지도 않았기 때문에 그는 헛된 삶을 하나님의 그 규칙에 벗어난 삶을 사는 거죠. អញ្ចឹងអ្នកដែលគាត់ប្រព្រឹត្តរស់នៅដោយប្រព្រឹត្តល្អគាត់ជួយគេយ៉ាងណាក៏ដោយក៏ប៉ុន្តែដោយសារតែគាត់មិនរស់តាមបញ្ញត្តិដែលព្រះជាម្ចាស់បានកំណត់មកទេអញ្ចឹងហើយគាត់ជាការប្រព្រឹត្តទាំងអស់នោះអត់មានប្រយោជន៍អីទេសម្រាប់គាត់ 하나님께서 우리에게 원하시는 삶이 있는데 우리가 그런 삶을 살기 위해서는 성경을 통해서 그 규칙들을 잘 배워야만 합니다. អញ្ចឹងព្រះជាម្ចាស់ចង់ឲ្យយើងមានរបៀបដែលព្រះអង្គចង់ឲ្យយើងរស់នៅអញ្ចឹងដើម្បីបានដឹងពីរបៀបទាំងអស់នោះគឺយើងត្រូវតែរៀនវាតាមព្រះគម្ពីរបរិសុទ្ធ 예, 뭐 양심, 도덕, 또 어려운 사람을 도와주는 거 그것은 하나님께서 우리 만드신 것이고 또 하나님을 믿는 사람들로서 당연히 우리가 지켜야 되는 것이죠. អញ្ចឹងសម្រាប់មនសិការល្អសម្រាប់ការគោរពសិលធម៌ដូចជាការជួយអ្នកដទៃតាមពិតវាគឺជាការប្រព្រឹត្តមួយដែលយើងជាអ្នកជឿព្រះអង្គយើងត្រូវតែធ្វើវា 그러나 하나님을 믿지도 않고 그냥 나는 내 기준대로 양심을 지키고 도덕적으로 살고 어려운 사람을 도와준다고 해서 구원받을 수 있는 것이 아닙니다. ក៏ប៉ុន្តែបើសិនយើងគ្រាន់តែធ្វើវាយើងគ្រាន់តែគោរពសិលធម៌យើងគ្រាន់តែជួយអ្នកដទៃយើងគ្រាន់តែរស់នៅដោយមានមនសិការល្អតែយើងអត់ជឿព្រះអង្គយើងអត់ទទួលយកបញ្ញត្តិរបស់ព្រះអង្គទេគឺយើងអត់បានទទួលសេចក្តីសង្គ្រោះនោះឡើយ 유정이가 지효 씨의 딸로서 엄마 말에 순종하고 같이 이렇게 사이좋게 지내는 것은 당연하지만 어떤 다른 아이가 지효 씨한테 뭐 말 잘 듣고 이렇게 뭐 사랑을 표현한다고 해서 딸이 되는 게 아니잖아요. វាដូចគ្នាទៅយកចង់ជាកូនមកភ័ក្រអញ្ចឹងហើយយកចង់ការដែលយកចង់ធ្វើអំពើល្អគ្រប់ភ័ក្រគឺជារឿងធម្មតាឯងគឺជារឿងដែលត្រូវធ្វើបើយកឧទាហរណ៍ថាមានក្មេងណាម្នាក់មិនមែនជាកូនផងភ័ក្រទេគាត់មកគាត់ស្ដាប់បង្គាប់ភ័ក្រគាត់មកធ្វើអីល្អដាក់ភ័ក្រក៏គាត់នឹងមិនអាចខ្លាចជាកូនមកភ័ក្របានដែរ 그리고 또한 우리는 이 양심과 도덕에 그 한계가 있다라는 사실 우리가 기억해야 합니다. ហើយយើងត្រូវចងចាំមួយទៀតថាមនសិការរបស់យើងហើយនឹងអាការធ្វើតាមក្រមសីលធម៌ហ្នឹងវាមានកម្រិតណាវានឹងអាចដួលគ្រប់ពេល 우리 사람이 가진 그 도덕, 양심으로는 우리가 하나님을 바르게 섬길 수가 없습니다. អញ្ចឹងយើងមិនអាចបំរើព្រះអង្គបានត្រឹមត្រូវតាមដោយពឹងអាងលើមនសិការរបស់យើងដោយពឹងអាងលើការគោរពសីលធម៌នោះទេ 왜냐하면 사람마다 또 시대마다 지역마다 이 양심과 도덕의 기준이 다르기 때문입니다. មូលហេតុនោះគឺថាអាក្រមមនសិការល្អហើយនឹងអាក្រមសីលធម៌ហ្នឹងកម្រិតរបស់វាអាមាត្រដ្ឋានរបស់វាហ្នឹងគឺវាផ្លាស់ប្ដូរគ្រប់កាលៈទេសៈផ្លាស់ប្ដូរគ្រប់សម័យកាលគ្រប់ទីកន្លែង 인간의 양심과 도덕은 변하지 않는 진리가 아니라는 것이죠. ចឹងមានន័យថាវាមនសិការល្អរបស់មនុស្សយើងមនសិការរបស់មនុស្សយើងហើយអាសីលធម៌ដែលមនុស្សយើងគោរពហ្នឹងវាអត់មិនមែនជាសេចក្តីពិតដែលពិតប្រាកដទេបើវាជាសេចក្តីពិតវាអត់ផ្លាស់ប្ដូរទេនៅកន្លែងណានៅសម័យណាក៏វាអត់ផ្លាស់ប្ដូរដែរ 예를 들어서 동성애 예전에는 죄였지만 지금은 많은 나라들이 합법화를 시켰습니다. យើងឧទាហរណ៍ដូចជាបញ្ហាសាញ់ភេទដូចគ្នាចឹងពីមុនគេគិតថាវាគេមិនទទួលស្គាល់វាទេក៏ប៉ុន្តែសម្រាប់ឥឡូវវិញនៅប្រទេសជាច្រើនបានទទួលស្គាល់វាហើយបានចាត់ទុកការសាញ់គ្នាបែបហ្នឹងគឺជារឿងស្របច្បាប់ 요한복음 8장에 진리를 알지니 진리가 너희를 자유롭게 하리라 말씀하고 있습니다. ក៏ប៉ុន្តែក្នុងព្រះគម្ពីរយ៉ូហានចំពុកទី8ខទី32បាននិយាយថាអ្នករាល់គ្នានឹងស្គាល់សេចក្តីពិតហើយសេចក្តីពិតនោះនឹងរំដោះអ្នករាល់គ្នាឲ្យបានរួច 시대가 변해도 또 지역이 달라도 하나님의 말씀 그리고 예수님만이
변하지 않는 진리이십니다. អញ្ចឹងទោះបីជាសម័យកាលផ្លាស់ប្ដូរទោះបីជាសង្គមមានផ្លាស់ប្ដូរហើយក៏ដោយក៏ប៉ុន្តែមានតែព្រះជាម្ចាស់មានតែសេចក្តីពិតរបស់ព្រះជាម្ចាស់មានតែព្រះយេស៊ូវប៉ុណ្ណោះដែលទ្រង់មិនផ្លាស់ប្ដូរនោះឡើយ 우리가 진리이신 하나님의 말씀을 믿고 또 진리이신 예수님을 믿을 때 우리는 하나님의 자녀로서 사단에서 지배에서 벗어나 자유로운 삶을 살 수 있는 것입니다. អញ្ចឹងមានន័យថាបើសិនជាយើងជឿលើព្រះបន្ទូលដែលជាសេចក្តីពិតជឿលើព្រះយេស៊ូវដែលជាសេចក្តីពិតអញ្ចឹងយើងនឹងអាចរួចចេញពីការគ្រប់គ្រងរបស់អរិយសាតាំងដែលហើយយើងបែរមករស់នៅក្នុងជីវិតដែលមានសេរីភាពក្នុងនាមជាកូនសូនធារបស់ព្រះជាម្ចាស់ 예, 그동안 역사를 보면 수많은 사람들이 오랫동안 진리를 찾으려고 노력하였지만 인간의 노력으로는 참된 진리를 발견할 수 없습니다. ដូចជាបើយើងឃើញនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិយើងឃើញថាមានមនុស្សជាច្រើនគាត់ព្យាយាមចំណាយកម្លាំងដើម្បីស្វែងរកសេចក្តីពិតក៏ប៉ុន្តែតាមកម្លាំងរបស់មនុស្សយើងគឺយើងមិនអាចរកឃើញសេចក្តីពិតនោះឡើយ 하나님께서 우리에게 찾아와 주시고 말씀으로 알려주셔야지만 우리가 진리를 발견할 수 있습니다. ព្រោះត្រាតែព្រះជាម្ចាស់បានសម្ដែងឲ្យយើងឃើញមកប្រាប់ឲ្យយើងដឹងបានយើងអាចដឹងពីសេចក្តីពិតនោះ 또 인간이 정한 도덕과 또 양심의 기준이 있다 하더라도 인간은 불완전한 존재이기 때문에 완전하게 도덕과 양심에 따라서 살 수도 없습니다. អញ្ចឹងទោះបីជាមនុស្សយើងហ្នឹងមានព្យាយាមយកមនសិការល្អព្យាយាមយកអាក្រមសិលធម៌ហ្នឹងធ្វើជាកម្រិតដូចធ្វើជាបញ្ញត្តិមួយដើម្បីការពារដើម្បីធ្វើរឿងល្អក៏ដោយក៏ប៉ុន្តែដោយសារតែមនុស្សយើងជាមនុស្សស្ទន់សោយអញ្ចឹងទោះបីជាមានបញ្ញត្តិល្អហ្នឹងក៏ដោយក៏មនុស្សយើងមិនអាចគ្រប់បានដែរ 다시 지금까지 배운 걸 정리하면 하나님을 영화롭게 하고 하나님을 즐거워하는 그러한 규칙은 성경 안에 다 기록이 되어 있습니다. បើយើងសរុបសេចក្តីមកវិញគឺថានិយាយឲ្យខ្លីទៅគឺថារបៀបដែលយើងអាចថ្វាយសេរីរុងរឿងទៅកាន់ព្រះជាម្ចាស់និងអាចរីករាយជាមួយព្រះអង្គគឺមាននៅក្នុងព្រះគម្ពីរបរិសុទ្ធ 우리가 성경을 유일한 규칙으로 삼을 때 비로소 우리는 하나님을 올바르게 영화롭게 하고 또 올바르게 하나님을 즐거워하는 삶을 살 수 있습니다. អញ្ចឹងនៅពេលដែលយើងគោរពតាមបញ្ញត្តិដែលព្រះជាម្ចាស់បានប្រទានឲ្យយើងតាមរយៈព្រះគម្ពីរបរិសុទ្ធហ្នឹងវានឹងធ្វើឲ្យយើងអាចរស់នៅក្នុងជីវិតដែលមានសុភមង្គលត្រូវនឹងគោលដៅរបស់យើង 우리가 성경을 배우지 않으면 아무리 세상에서 많이 배우고 지식이 높고 또 뭐 학위가 있고 또 도덕적으로 정말 깨끗한 삶을 살고 어려운 사람을 도와주는 삶을 살더라도 우리 인간의 그 가장 중요한 목적, 그 목적을 향해서 살 수가 없습니다. អញ្ចឹងបើសិនជាយើងមិនរៀនព្រះគម្ពីរទេហើយយើងទៅបានមានចំណេះដឹងជាច្រើនចំណេះដឹងខាងលោកីជាច្រើនយើងធ្វើរឿងល្អជាច្រើនយើងជួយអ្នកអតីតច្រើនយ៉ាងណាក៏ដោយក៏យើងមិនអាចរស់នៅក្នុងជីវិតក៏យើងមិនអាចស្វែងរកគោលដៅនៃជីវិតរបស់យើងពិតប្រាកដបានដែរ 반대로 말하면 우리가 성경 말씀을 잘 배우면 배울수록 더욱 하나님을 영화롭게 하고 하나님을 즐거워하는 삶을 살아갈 수 있습니다. បើយើងនិយាយត្រឡប់មកវិញគឺថាបើសិនយើងរៀនព្រះគម្ពីរលុះតែយើងរៀនព្រះគម្ពីរបរិសុទ្ធឲ្យបានល្អទៅយើងបានដឹងដូចយើងអាចរស់នៅក្នុងជីវិតដែលអាចថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គហើយអាចរីករាយជាមួយនឹងព្រះអង្គបាន 성경은 사람에 있어 쓰여진 것이 아니라 하나님의 감동으로 쓰여진 책입니다. អញ្ចឹងហើយនិយាយច្បាស់យើងបញ្ជាក់ម្ដងទៀតគឺថាព្រះគម្ពីរបរិសុទ្ធមិនមែនជាសភៅដែលមនុស្សយើងនិពន្ធដែលមនុស្សជាអ្នកនិពន្ធនោះទេគឺជាសភៅដែលព្រះជាម្ចាស់ផ្ដល់បណ្ដាលចិត្តឲ្យពួកគេសរសេរតែប៉ុណ្ណោះ 그래서 우리가 성경을 통해서만 사람이 온전해지고 우리가 착한 일을 할 수 있는 능력도 갖추어질 수 있습니다. អញ្ចឹងមានតែតាមរយៈព្រះគម្ពីរបរិសុទ្ធប៉ុណ្ណោះទៅអាចធ្វើឲ្យមនុស្សយើងទៅជាគ្រប់លក្ខហើយមានតែនៅក្នុងព្រះគម្ពីរបរិសុទ្ធប៉ុណ្ណោះទៅមនុស្សយើងអាចរកបានកម្លាំងដែលអាចប្រព្រឹត្តអំពើល្អបាន 그래서 우리가 영어를 가르치고 또 학원을 보내고 물론 세상 지식도 배워야 되겠지만 먼저 배워야 될 것은 바로 하나님의 말씀입니다. អញ្ចឹងពិតមែនតែយើងត្រូវទៅរៀនភាសាអង់គ្លេសយើងត្រូវទៅជាស្ថានដើម្បីរៀនចំណេះដឹងនៅលើលោកីយ៍នេះក៏ពិតមែនក៏ប៉ុន្តែអ្វីដែលយើងត្រូវរៀនមុនរៀនសំខាន់ជាងគេគឺព្រះគម្ពីរ 하나님께서는 성경을 통해서 우리에게 어떻게 살아야 할지 알려주셨고 진리가 무엇인지 알려주셨고 옳고 그름의 기준이 무엇인지 우리에게 알려주셨습니다.
ចឹងព្រះគម្ពីរបរិសុទ្ធបានបង្រៀនយើងពីរបៀបដែលយើងត្រូវរស់នៅដោយវិធីណាបរៀនយើងឲ្យយើងដឹងថាអ្វីជាសេចក្តីពិតឲ្យយើងដឹងថាអ្វីត្រូវអ្វីខុស 네, 다시 한번 지금까지 배운 내용을 복습해 보면요. បើយើងសរុបសេចក្តីរបស់យើងសង្ខេបមកវិញ 소요리 문답의 첫 번째 문답은 질문은 인간의 주된 목적은 무엇인가입니다. សំណួរទី1ក្នុងសំណួរចម្លើយគោលលទ្ធិគ្រីស្ទានរបស់យើងគឺថាតើគោលបំណងចម្បងរបស់មនុស្សយើងគឺជាអ្វី 그에 대한 대답은 하나님의 영광을 위해서, 하나님을 영화롭게 하기 위해서 또 하나님을 영원토록 즐거워하는 것이다 입니다. ចឹងចម្លើយរបស់វាគឺថាគោលបំណងចម្បងរបស់មនុស្សយើងគឺដើម្បីថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គដើម្បីរីករាយជាមួយនឹងព្រះជាម្ចាស់អស់កលជានិច្ច 소요리 문답의 두 번째 질문은 오늘 배웠던 내용인데 그러면 그 목적을 위해서 하나님께서 인간에게 주신 규칙은 무엇인가요? 인데요. ហើយចឹងសំណួរទី2ដែលយើងរៀនថ្ងៃនេះគឺសួរថាចឹងដើម្បីសម្រេចគោលបំណងរបស់មនុស្សយើងតើព្រះជាម្ចាស់បានប្រទានបញ្ញត្តិអ្វីឲ្យមនុស្សយើង 네, 그 대한 답은 신구약 성경이 우리에게 주어진 유일한 규칙이다입니다. ហើយចម្លើយរបស់វាគឺថាព្រះគម្ពីរសញ្ញាថ្មីនិងព្រះគម្ពីរសញ្ញាចាស់គឺជាបញ្ញត្តិតែមួយគត់ដែលអាចជួយឲ្យមនុស្សយើងសម្រេចគោលបំណងរបស់សម្រេចបំណងគោលបំណងចម្បងរបស់ខ្លួនបាន 그러면 소요리 문답 세 번째 질문은 무엇이냐면 신구약 성경이 주로 가르치는 것, 즉 그 규칙은 무엇인가요? 인데요. ចឹងចូលដល់សំណួរទី3តែម្ដងគឺសំណួរទី3គេសួរថាតើព្រះគម្ពីរបរិសុទ្ធសញ្ញាចាស់និងសញ្ញាថ្មីនឹងបង្រៀនអំពីបទបញ្ញត្តិអ្វី 이 질문에 대한 대답을 두 가지로 정리하면 사람이 하나님에 관하여 믿을 것과 그리고 하나님이 사람에게 요구하시는 의무입니다. អញ្ចឹងព្រះគម្ពីរបរិសុទ្ធគឺជាបញ្ញត្តិតែមួយដែលអាចជួយឲ្យយើងបំពេញគោលបំណងរបស់ខ្លួនឯងហើយដល់ពេលចឹងហើយក្នុងព្រះគម្ពីរបានបង្រៀនពីរយ៉ាងនេះឯងពីរចំណុចនេះឯងគឺទី1គឺអ្វីដែលមនុស្សយើងជឿអំពីព្រះជាម្ចាស់ហើយមួយទៀតគឺកាតព្វកិច្ចដែលព្រះជាម្ចាស់តម្រូវឲ្យមនុស្សយើងធ្វើ 누군가 여러분에게 성경은 무슨 내용이야? 라고 물어보면요. បើឧទាហរណ៍ថាមាននរណាម្នាក់មកសួរទាំងអស់គ្នាថាតើក្នុងគម្ពីរមានអត្ថន័យអ្វីខ្លះ 여러분은 그 사람에게 성경은 사람이 하나님에 관하여서 믿을 것과 그리고 하나님이 사람에게 요구하시는 의무가 쓰여져 있는 책이야 라고 대답하면 됩니다. ជាងពេលហ្នឹងហើយយើងអាចឆ្លើយប្រាប់គេដូចចម្លើយនៅក្នុងសំណួរនេះចឹងគឺថានៅក្នុងសភៅព្រះគម្ពីរបរិសុទ្ធគឺនិយាយអំពីអ្វីដែលមនុស្សយើងជឿអំពីព្រះជាម្ចាស់ហើយនឹងកាតព្វកិច្ចដែលព្រះជាម្ចាស់តម្រូវឲ្យមនុស្សយើងធ្វើ 물론 성경에는 이스라엘의 역사가 기록되어 있고요. ប៉ុន្តែការពិតនៅក្នុងព្រះគម្ពីរគឺមានសរសេរអំពីប្រវត្តិសាស្ត្ររបស់ប្រទេសអ៊ីស្រាអែល 또 신약 성경에는 예수님의 이야기가 기록되어 있습니다. ហើយដូចជានៅក្នុងគម្ពីរសញ្ញាថ្មីបាននិយាយអំពីរឿងរ៉ាវទាក់ទងនឹងព្រះយេស៊ូវ 또 예수님 믿어야 구원받는다. 또 천국에 대한 이야기도 많이 있죠. ហើយក៏បាននិយាយអំពីរឿងរ៉ាវដែលទាក់ទងនឹងនគរឋានសួគ៌ដែលថាទោះតាជឿព្រះយេស៊ូវទៅអាចទទួលសេចក្តីសង្គ្រោះ 그러나 하나님께서는 이 성경을 통해서 우리가 하나님을 잘 알고 믿고 또 하나님의 자녀로서 합당하게 살아가기를 바라십니다. ក៏ប៉ុន្តែសម្រាប់ព្រះជាម្ចាស់វិញព្រះអង្គចង់ឲ្យយើងជឿតាមអ្វីដែលមាននៅក្នុងព្រះគម្ពីរហើយឲ្យយើងរស់នៅក្នុងជីវិតដែលស័ក្តិសមជាកូនស្នូលភ្នារបស់ព្រះអង្គ 성경의 내용은 사람이 하나님에 관하여서 믿을 것과 또 하나님이 사람에게 요구하시는 의무가 답입니다. ចឹងចម្លើយនៅក្នុងព្រះគម្ពីរគឺបង្រៀនពួកយើងឲ្យយើងដឹងពីអ្វីដែលមនុស្សយើងត្រូវជឿអំពីព្រះជាម្ចាស់និងអំពីអ្វីដែលព្រះអង្គបានតម្រូវឲ្យពួកយើងធ្វើ 그러므로 저와 여러분이 앞으로 계속해서 우리 소유리 문답 성경을 우리가 잘 배우고 하나님에 대해서 잘 배우고 또 우리가 하나님의 자녀로서 어떻게 살아가야 될지 또한 잘 배워야 할 것입니다. អញ្ចឹងហើយសម្រាប់ពួកយើងទាំងអស់គ្នាទាំងខ្ញុំទាំងអស់គ្នាពួកយើងនឹងនៅបន្តរៀបគោលលទ្ធិសំណួរចម្លើយគោលលទ្ធិរបស់យើងដើម្បីឲ្យយើងបានដឹងពីព្រះជាម្ចាស់ដើម្បីឲ្យយើងបានដឹងពីរបៀបរស់នៅឲ្យស័ក្តិសមជាកូនរបស់ព្រះអង្គ 저와 여러분 모두 하나님을 영화롭게 하며 또 하나님을 즐거워하는 삶을 사는 그런 그리스도인 되기를 예수님의 이름으로 축복합니다.
យើងសូមជូនពរទាំងអស់គ្នាក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទឲ្យពួកយើងទាំងអស់គ្នាអាចថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គអាចក្លាយជាគ្រីស្ទៀនដែលរីករាយជាមួយនឹងព្រះអង្គបាន 아멘. 기도하겠습니다. យើងអធិដ្ឋាន 하나님께서는 성경을 통해서 우리에게 생명의 말씀을 주셨습니다. ព្រះជាម្ចាស់បានប្រទានព្រះបន្ទូលនៃជីវិតឲ្យពួកយើងតាមរយៈព្រះគម្ពីរបរិសុទ្ធ 마태복음 4장 4절에 보면 사람이 떡으로만 살 것이 아니요 하나님의 입으로부터 나오는 모든 말씀으로 살 것이라 말씀하셨습니다. ក្នុងគម្ពីរម៉ាថាយចំពុកទី4ខទី4បានចែងថាមនុស្សមិនមែនរស់ដោយសារតែនំប៉័ងតែប៉ុណ្ណោះទេតែរស់ដោយសារព្រះបន្ទូលដែលចេញពីព្រះអស់របស់ព្រះជាម្ចាស់វិញ 하나님의 말씀인 성경은 우리가 무엇을 믿을지 알려주고 또한 우리가 어떻게 행할지를 알려줍니다. ព្រះគម្ពីរបរិសុទ្ធដែលជាព្រះបន្ទូលរបស់ព្រះជាម្ចាស់បានបង្ប្រាប់យើងពីអ្វីដែលយើងត្រូវជឿហើយនិងពីអ្វីដែលយើងត្រូវធ្វើ 우리가 진정으로 행복한 인생 또 창조된 목적에 맞게 살아가려면 먼저 하나님의 말씀을 알아야 할 것입니다. បើយើងចង់រស់នៅក្នុងជីវិតដែលមានសុភមង្គលរស់នៅក្នុងជីវិតដែលត្រឹមត្រូវតាមគោលបំណងដែលព្រះអង្គបង្កើតយើងមកយើងត្រូវតែដឹងអំពីព្រះបន្ទូលរបស់ព្រះអង្គ 또한 성경에서 말씀하시는 대로 또 가르치는 규칙대로 우리가 살아야 할 것입니다. ហើយយើងត្រូវតែរស់នៅតាមបញ្ញត្តិតាមការបង្រៀនរបស់ព្រះគម្ពីរបរិសុទ្ធ 하나님 우리가 우리의 생각이나 마음대로 우리의 경험대로 살아가지 않게 해주시고 ព្រះជាម្ចាស់សូមព្រះអង្គបានជួយឲ្យពួកយើងកុំឲ្យពួកយើងរស់នៅតាមចិត្តរបស់ខ្លួនឯងតាមគំនិតរបស់ខ្លួនឯងឬក៏តាមបទពិសោធន៍របស់ខ្លួនឯងនោះឡើយ 하나님의 말씀을 기준으로 삼아서 살아가게 하여 주옵소서. សូមឲ្យពួកយើងបានចាត់ទុកព្រះបន្ទូលរបស់ទ្រង់គឺជាស្តង់ដារនៅក្នុងជីវិតរបស់ពួកយើង 하나님 우리가 가는 길에 빛을 비추어 주시고 우리 발에 등이 되는 하나님의 말씀을 따라 살게 하옵소서. សូមឲ្យព្រះបន្ទូលសូមឲ្យពួកយើងបានរស់នៅតាមព្រះបន្ទូលដែលជាពន្លឺនៅក្នុងជីវិតរបស់ពួកយើងដែលជាពន្លឺនៅឯជើងរបស់ពួកយើង 하나님을 영화롭게 하는 삶, 하나님을 즐거워하는 삶을 살게 하옵소서. សូមជួយឲ្យពួកយើងបានរស់ក្នុងជីវិតដែលអាចថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គហើយនឹងរីករាយជាមួយនឹងព្រះអង្គ 감사드리며 예수님의 이름으로 기도합니다. អរព្រគុណក៏អធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ 아멘.